ចូលរួមក្នុងការបោះឆ្នោតជ្រើសរើសតំណាងសហគមន៍កណូតនិងទូកអំដើម្បីដឹកភ្ញៀវទេសចរកំសាន្តក្នុងបឹងទន្លេសាបនៃឃុំកំពង់ភ្លុកស្រុកប្រាសាទបាគងកាលពីថ្ងៃទី23ខែមិថុនាគឺត្រូវបង្ខំចិត្តពន្យាពេលមួយរយៈសិនដោយមិនទាន់កំណត់ថានឹងត្រូវប្រព្រឹត្តឡើងវិញនៅថ្ងៃណាច្បាស់លាស់នៅឡើយការបង្ខំចិត្តរំលាយចោលការបោះឆ្នោតជាម្ដងអាសន្ននេះបន្ទាប់ពីមានមនុស្សមួយក្រុម មកពីតំបន់ផ្សេងបានដឹកជញ្ជូនគ្នាតាមរថយន្តជាច្រើនគ្រឿងចោះទៅឆៅនឹងស្រែកតវ៉ាឲ្យលុបចោលការបោះឆ្នោតជ្រើសរើសតំណាងសហគមន៍ព្រមទាំងបង្កឲ្យមានការប៉ះទង្គិចគ្នាបណ្ដាលឲ្យភាគីទាំងសងខាងរងរបួសធ្ងន់ស្រាលចំនួន5នាក់ចារលោកហងសៅយុទ្ធសូមជូនសេចក្តីរាយការណ៍នេះទស្សនា អញ្ញាធរខេត្តសៀមរាបបានបដិញ្ញាចិត្តថានៅតែបន្តប្រឹងប្រែងដោះស្រាយការប្រឈមមុខដាក់គ្នារវាងប្រជាពលរដ្ឋពីរក្រុមដែលកំពុងតែដណ្ដើមគ្នាលក់សម្បត្តិកណូតនឹងទូឲ្យភ្ញៀវទេសចរដែលទៅទស្សនាបឹងទន្លេសាបក្នុងឃុំកំពង់ភ្លុកឲ្យមានសន្តិសុខជាស្ថាពរ ការបដិញ្ញាចិត្តជាមួយនឹងការព្រមានចាត់វិធានការផ្លូវច្បាប់ទៅលើក្រុមអ្នកអុកឡុកមិនអោយការបោះឆ្នោតជ្រើសរើសតំណាងសហគមន៍អាចដំណើរការទៅបានផងនោះគឺធ្វើឡើងបន្ទាប់ពីមនុស្សមួយក្រុមមកពីតំបន់ផ្សេងបានប៉ះទង្គិចគ្នាជាមួយប្រជាពលរដ្ឋនៅឃុំកំពង់ភ្លុកមួយប្រាវបណ្ដាលឲ្យរងរបួសប្រាំនាក់កាលពីថ្ងៃទី23ខែមិថុនាកន្លងទៅ ហើយក្រុមអ្នកមកពីតំបន់ផ្សេងទាំងនោះនៅតែស្រ័យទៀមទីឲ្យរំលាយចោលការបោះឆ្នោតជ្រើសរើសតំណាងសហគមន៍កណូតនិងទូកអំនៅឃុំកំពង់ភ្លុកដដែល អភិបាលរងខេត្តសៀមរាបដែលទៅក្រុមមើលដំណើរការបោះឆ្នោតជ្រើសរើសតំណាងសហគមន៍កណូតនិងទូកអំដឹកភ្ញៀវទេសចរឃុំកំពង់ភ្លុកនិងឃុំមានជ័យគឺលោកប៊ុនថារ៉េត លោកចាត់ទុកមនុស្សមួយក្រុមដែលមានគ្នាប្រហែល100នាក់ដែលតវ៉ាហើយបង្កើតឲ្យមានអំពើហិង្សាកាលពីថ្ងៃទី23ខែមិថុនានោះថាភាគច្រើនមិនមែនជាមនុស្សរស់នៅក្នុងឃុំកំពង់ភ្លុកនិងឃុំមានជ័យទេ លោកប៊ុនថារ៉េតបានចាត់ទុកសកម្មភាពរបស់មនុស្សដែលលើកគ្នាទៅអុកឡុកដំណើរការបោះឆ្នោតជ្រើសរើសតំណាងសហគមន៍កណូតនិងទូកអំនៅឃុំកំពង់ភ្លុកមិនឲ្យដំណើរការទៅបាននោះថាជាការញុះញង់និងធ្វើឲ្យប៉ះពាល់ដល់និរន្តរភាពរបស់សហគមន៍កំពង់ភ្លុកវាខុសហេតុផលនៅតែគាត់ចង់បានឯកសារគុំនេះជាសហគមន៍កំពង់ភ្លុកមានជ័យហើយគាត់ទៅប្រមូលយកមនុស្សពីមេជ្រៃពីចុងឃ្នៀសពីកំពង់ឃ្លៀងឯណាមកទៀនទាតវ៉ាក្នុងការរ
ปีโคมนุ่มเมียนจีกับปุงพลุกนั้นได้ความเมียนกระโนดดัดเพียงนั้นเอาความเปลี่ยนจำสักกุมก็ได้กรุบกรองตำนาคาเอาเวียเมียนเพียบรุ่นตัวอย่างนั้นกรมเนตตัววาคลาบันอ่างถ่าตุเกสับใจชนะรุ่นเอาคมกุมพลุกไฮคลอดตัวตัวรองเพียบอายุติดท้อจมปูการอกกำไรปีเสวกรรมติดจ่อ บรมเนี่ยชมลองเสร็จขนมจำนำเนี่ยต่อว่าจะจานเตียนเมียนประสาทากวดรูนเอือพุ่มในกระห้องจีจานชนะมกไห้ครูซาบอกกอดไกลกรอเดเมียนเตตุกโตยมวยแต่งสมอ้อยไม่คุมกุมปงพลกดักเวนดักเหนียวเตจจอกำซานขนมบังทะเลสาบกบันแต่อัญญาท้อมันดักเวนอ้อยปุกกอดตีคือนิยมตัวเลือดเนี่ยเมียนตุกหนึ่งกระโนดทอมทอมเชียงจัดสับครูซาปนอกครับเชียงเวรเนี่ยกรอเมียนดักตุกกระห้องตุกโตเมียนสมัยจะเมียนตั้งได้เกอเราจะเวนเกจังโตรแต่จะตะบุงกุซาหน่อยครับเดี๋ยวที่เนี่ยเม
ពួកខ្ញុំចោលអញ្ញាធិការឃុំកំពង់ភ្លុកទទួលស្គាល់ថាក្នុងចំណោមប្រជាពលរដ្ឋជាង100នាក់ដែលលើកគ្នាទៅតវ៉ាឲ្យលុបចោលការបោះឆ្នោតជ្រើសរើសតំណាងថាគុំកណូតនឹងទូអំនោះគឺប្រហែល20នាក់ជាប្រជាពលរដ្ឋដែលរស់នៅឃុំកំពង់ភ្លុកមែនក៏ប៉ុន្តែភាគច្រើនមិនមែនជាអ្នកភូមិរស់នៅទីនេះទេ មេឃុំកំពង់ភ្លុកលោកនឹងនេះមានប្រសាសន៍ថាប្រជាពលរដ្ឋរបស់លោកដែលចូលរួមតវ៉ាជាមួយគេនោះគឺជាគ្រួសារក្រីក្រដែលឃុំតែងតែផ្ដល់អន្តិភាពឲ្យដឹកភ្ញៀវទេសចរទស្សនាបឹងទន្លេសាបនិងផ្ដល់កម្រៃពីទេសចរឲ្យពួកគាត់ជារៀងរាល់ថ្ងៃក៏ប៉ុន្តែអ្វីដែលពួកគាត់ទៅចូលរួមប្រឆាំងជាមួយក្រុមមនុស្សផ្សេងគឺដោយសារតែក្រុមនោះសន្យាថានឹងទិញទូកស្ម័គ្រចិត្តឲ្យពួកគាត់ព្រមទាំងដាក់វេនឲ្យដឹកភ្
លោកមេឃុំកំពង់ភ្លុកសម្ដែងការសោកស្ដាយចំពោះការបោះឆ្នោតជ្រើសរើសតំណាងសហគមន៍កណូតនឹងទូកអំនៅឃុំកំពង់ភ្លុកដែលមិនអាចដំណើរការទៅបាននេះការបោះឆ្នោតសហគមន៍នេះការបដិខេតថ្ងៃនេះក្រោមអធិបតីភាពឯកឧត្តមបារុងខេត្តពូនេះមកអបរកមិនឲ្យយកបោះឆ្នោតការដែរមានបុគ្គលមួយចំនួនវាខ្ជិលដើម្បីបំបាយបំបាក់ជាបរិវត្តរបស់យើងខ្ញុំហើយមួយទៀតអ្នកនៅពីក្រោយខ្នងនេះប្រហែលជាមានលុយទិញទឹកចិត្តជាបរិវត្តខ្ញុំមួ
ខ្ញុំជឿចោះក៏ប៉ុន្តែបើប្រជាពលរដ្ឋខ្ញុំសតខ្ញុំជឿកាត់មកស្រាឃុំដើម្បីធ្វើការពិភាក្សារោលំដោះស្រាយគាត់អញ្ញាធិការឃុំកំពុងភ្លុកបណ្ដាការសង្ស័យថាមេខ្លងដែលដឹកនាំប្រជាពលរដ្ឋឲ្យតវ៉ានោះគឺជាមនុស្សរបស់ក្រុមហ៊ុនស៊ូជីងដែលប្រកបរបរសេវាកម្មទេសចរក្នុងបឹងទន្លេសាបនៅតំបន់ចុងឃ្នៀសក្រុងសៀមរាប បន្ទាប់ពីរដ្ឋាភិបាលបានប្រកាសលុបចោលអាជ្ញាប័ណ្ណរបស់ក្រុមហ៊ុនជំនួនពីរគឺក្រុមហ៊ុនស៊ូជីងនិងក្រុមហ៊ុនកូរ៉េស៊ីផេកមិនឲ្យរកកម្រៃទេសចរនៅបឹងទន្លេសាបកំពង់ភ្លុកមកកាលពីថ្ងៃទី 27ខែមិថុនាអាជ្ញាធរបានរៀបចំបោះឆ្នោតជ្រើសរើសតំណាងសហគមន៍កណូតនិងទូកអំនៅឃុំកំពង់ភ្លុកក៏ប៉ុន្តែនៅពេលដែលដំណើរការគ្រោងនឹងចាប់ផ្ដើមគឺមានមនុស្សប្រហែលជាង100នាក់ត្រូវគេដឹកជញ្ជូនតាមរថយន្តជាច្រើនគ្រឿងទៅស្រ័យតវ៉ាទាមទារឲ្យរំលាយចោលការបោះឆ្នោតនោះព្រមទាំងផ្ទុះឡើងនៅអំពើហិង្សាដោយគប់ដុំអត្តគ្នាព្រមទាំងមានខ្លះប្រើដាវសាមូរ៉ៃផងបណ្ដាលឲ្យមនុស្សទាំងសងខាងរបួសធ្ងន់និងស
ปีกรมได้ดังดามคณีลุสมบัติอ้อยคณีเทศนาบังทะเลสาบกำปงพลบรหดดอกการเจงจีอำเภอหงสาเน องค์การลีกระโดอมเปียวนิวออยอัญญาโทแตงไข่เซียมเรียบหนึ่งสระประสาทบากงคือเตาจะจัดวิธีนาการอย่างหน้าเพื่อออยซันเดซอกการเมียนเอาดมบอลกำปงพลุกลางวิ่งปลูเจียดมบอลเตะตีนพิวเตสจอดอสำคัญมุ้ยเอาไข่เซียมเรียบอภิบาลรองไข่เซียมเรียบหลบบุญทะเลเป็นเจ้าท่าอัญญาโทกำปงปรังปลายเฟอร์ดมนาการบอชนาวจะเรือดมนางถากุมกระโดดหนึ่งจุกอมเอาคุมกำปงพลุกอากาศเมียนตัวแต่บ้าน พร้อมเตียงก่อสร้างสำนมเรื่องเนี่ยได้โตออกหลอกโหนดำใบจับวิธีนาการตามเพลาฉบับพองยมพองสาวยศเวชชิวอาซีซีไรเรียกาปีไข่เสียมเรียบ